រំផើបចិត្តមិនស្ទើរនោះទេនិកុយត្រូវបានសម្ដេចដេជោហ៊ុនសែនមានប្រសាសបែបនេះថាគូទទួលបាត់សាំងមុនគេក្នុងចំណោមអ្នកទទួលមុន ដារ៉ាកំ pl ိုင်းចិញ្ចាចដែលមានកិច្ចឈ្មោះបោះសម្លេងនិងទទួលបានការគ្រប់គ្រងតាំងពីដើមរហូតមកទល់ពេលបច្ចុប្បន្ននេះគឺនីកុយដែលត្រូវបានប្រជាពលរដ្ឋខ្មែរទទួលស្គាល់ថាជាដារ៉ាកំ pl ိုင်းម្នាក់ដែលប្រកបដោយសមត្ថភាពកំ pl ុកកំ pl ែងនិងតែងតែបម្រើចំណីចាក់ខោរបស់ប្រជាពលរដ្ឋខ្មែរឲ្យផ្ទុះសំណើចអស់រយៈពេលជាច្រើនឆ្នាំមកហើយ ការ២២ថ្មីៗនេះយើងទៅតាមប្រសារដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងការថ្លែងសារជូនប្រជាជនកម្ពុជានេះឱកាសដែលប្រទេសកម្ពុជាទទួលបានជំនួយឧបត្ថម្ភជីវៈសង្ឃមួយលានដុល្លារពីសាធារណរដ្ឋប្រជាមានិតចិននៅក្នុងអំឡុងពេលដែលសម្ដេចថ្លែងមានប្រសារផងដែរនោះសម្ដេចលោកក៏បានចូលទៅខមមិនដោយមានប្រសារថា លោកកុយគូទទួលវាក់សាំងមុនកែក្នុងចំណោមអ្នកទទួលមុនទទួលបានវាក់សាំងនិងមានហានឆេញខ្ពស់នៅក្រៅពេលដែរសម្ដេចថ្លៃមានប្រសាសន៍នៅក្នុងខមមិនយ៉ាងដូចនោះនីកុយក៏បានបង្ហោះសារតាមបណ្ដាញសង្គម Facebook យ៉ាងដូចនោះថាថ្ងៃនេះខ្ញុំសប្បាយចិត្តសម្ដេចអគ្គមហាសនបតីដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានទទួលវាក់សាំងពីប្រទេសចិន មួយលៀនដុសហើយលោកមានប្រសាសន៍ថាលោកកុយគួទៅទទួលវត្តសាំងមុនគេក្នុងចំណោមអ្នកទទួលមុន តួលវាក់សាំងបាននឹងមានហាងឆេងខ្ពស់ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះសម្ដេចដែលលោកបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទបានជាវាក់សាំងមុនគេខ្ញុំបាទសូមជូនពរសម្ដេចទាំងទ្វេព្រមទាំងគូនប្រុសស្រីកូនចៅប្រុសចៅស្រីឲ្យជួបតែសេចក្តីសុខកុំឲ្យមានជំងឺមៀបเบียนដើម្បីដឹកនាំប្រទេសកម្ពុជាឲ្យបានរុងរឿងបន្តទៅទៀតអរគុណសន្តិភាព បន្តពីបានឃើញយ៉ាងដូច្នោះហើយអ្នកលេខម្ដាយសង្គមជីវចរគឺពិតជាមានការអបអោសាទរចាស់ទៅដល់អរនិកយគ្រប់គ្រប់គ្នាតែម្ដងដែលទទួលចាស់បានឱកាសចាស់បកសាំងចាស់មុនគេតាមរជ្ជប្រសាទដ៏គង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែន គររំលឹកផងដែរថា COVID-19 គឺកំពុងតែជាវិបរាហានៅទូទាំងពិភពលោកទាំងមូលតែម្ដងក៏ប៉ុន្តែក៏មានប្រទេសមួយចំនួនដែលបានប្រើប្រាស់ជាមួយនឹងវ៉ាក់សាំងការពារជំងឺ COVID-19 ដែលឡាយតេតតងតឹងប្រទេសកម្ពុជាចាក៏ទទួលបាននឹងការឧបត្ថម្ភចាវាក់សាំងដើម្បីចាជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរដោយក្នុងនោះផងដែរចាសម្ដេចក៏បានខមមិនចាដោយនិយាយថាឲ្យនិកុយទទួលវាក់សាំងមុនគេក្នុងចំណោមអ្នកទទួលមុនទទួលបានវាក់សាំងនឹងមានហានឆេញខ្ពស់ជាចាថាអស់លោកអ្នកដែលជាប្រជាពលរដ្ឋខ្មែរគឺពិតជាតន្ទឹងរង់ចាំយ៉ាងអន្ទះសាតែម្ដងជាមួយនឹងចាវាក់សាំងកាពីជំងឺកូវីដ covid <laughs> 19មួយលានដុល្លារដែលសាធារណរដ្ឋប្រជាមនដចិននឹងជួយឧបត្ថម្ភដល់ប្រទេសកម្ពុជាយើងសម្រាប់ពលរដ្ឋនាងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជាបន្តទៀតໃນគណៈពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា